ថ្ងៃនេះគឺអនុញ្ញាតឲ្យខ្លួនឯងបានទៅដើរលេងអញ្ចឹងណាបងប្អូនហើយនេះគឺថាទៅណាឆ្ងាយទេគឺនៅកពតយើងនឹងឯងបងប្អូន មើលទស្សនភាពត្រួសត្រាសមើលបងប្អូនគិតថានៅណាដែរមើលទៅគឺថាស្រស់ស្អាតខៀវប្រងតែម្ដងបងប្អូននេះទូតែខែអឺប្រាំងក៏ដោយនេះបងប្អូនគឺខាងនេះគឺមានបឹងឈូកដែរចាតែអត់សូវឃើញផ្កាឈូកទេហើយគ្រាន់តែឃើញប៉ុណ្នេះបងប្អូនអាចទីដឹងនេះថានៅណាអញ្ចឹងណាចាហើយនៅហ្នឹងគឺមានគេលក់តិចតួចដែរថ្ងៃដែលខ្ញុំទៅនឹងគឺអត់សូវមានអ្នកទៅលេងទេហើយនេះគឺថាយើងមកដល់នៅតំបន់ទេសចរសហគមន៍ភ្នំទឹកធំនៅជាប់ព្រំដែនកម្ពុជាវៀតណាមណាបងប្អូននិយាយទៅនៅជាប់តែម្ដងហើយពួកអីពេលដែលច្រកចូលហ្នឹងកន្លែងគេវាយប៉ាសពតឆ្លងទៅវៀតណាមអញ្ចឹងណាចានៅខាងព្រែកចាអបងប្អូនហើយផ្លូវយើងចូលមកហ្នឹងយើងជិះពីកន្លែងផ្សារកំពង់ត្រាចផ្លូវវៀតណាមហ្នឹងមកជិះត្រង់រហូតមកដល់កន្លែងគេវាយប៉ាសពតឆ្លងទៅវៀតណាមនេះយើងបត់ឆ្វេងដៃមកជិះតែ3គីឡូទេគឺមកដល់កន្លែងភ្នំហ្នឹងហើយបងប្អូនហើយជិះហ្នឹងគឺផ្លូវដីក្រហមអញ្ចឹងណាខ្ញុំអត់បានថតចូលទេអាពេលមកហ្នឹងគឺថាមកដល់បានបានថតពួកអីជិះគ្នាឡើង3នាក់អញ្ចឹងទៅពិបាកអីទៅខ្ញុំដើរមកជុំផ្លូវនោះហើយអីចឹងទៅបានចូលកន្លែងរូងភ្នំនេះចាអញ្ចឹងដើម្បីតែឆ្លងទៅមកខាងទៅកន្លែងកដាលនឹងបានយើងត្រូវជិះទូកអញ្ចឹងណាបងប្អូនពួកអីសិតតែទឹកហ៎ចាកន្លែងរូងភ្នំហ្នឹងសិតតែទឹកតែម្ដងហើយទៅមានទូកអ៊ំអ៊ំអីគាត់នៅចាំទទួលភ្ញៀវអីចឹងណាបងប្អូនទៅវិញទៅមកទៅវិញទៅមកចឹងទៅហើយពេលដែលយើងជិះទូកហ្នឹងគឺយើងត្រូវឲ្យលុយគាត់តាមដែលយើងចង់ជូនគាត់ចឹងណាចាគេអត់ចំណត់ថាយកម្នាក់ម៉ានទេយើងចង់ឲ្យគាត់ម្នាក់ម៉ានក៏បានដែរហើយនេះគឺថាទៅហ្នឹងគឺបានអឺបងប្អូនដែលគាត់មកលេងដែរចឹងទៅគឺទៅមួយគាត់ហ្មងទៅចាឡើងទៅមួយគេមួយឯងចឹងណាព្រោះគ្នាគាត់ហ្នឹងគឺថាមកលេងមានគ្នាច្រើនមែនតើឡើងមកឡានណោះហើយទៅខ្ញុំថាគ្នាតាមមកម៉ូតូ3នាក់អញ្ចឹងទៅគឺឡើងទៅមួយគាត់ដែរហើយនេះគឺទស្សនភាពនៅខាងក្នុងរូងភ្នំហ្នឹងណាបងប្អូនលាងហ្នឹងគឺថាមើលទៅគឺថាស្រស់ស្អាតមែនតើថ្មអីមើលលក្ខណៈមើលទៅធ្វើដូចចង់វាដោះចុះមកខាងក្រោមអញ្ចឹងណាចាហើយទឹកឡើងថ្លាតែម្ដងគ្រាន់តែពេលខ្ញុំទៅហ្នឹងគឺដូចជាអត់សូវមានត្រីទេពេលមើលវីដេអូគេអីឃើញត្រីច្រើនណាស់បងប្អូននឹងអត់ដឹងថាពេលខែប្រាំងអញ្ចឹងវាបាត់តាណាអស់អញ្ចឹងណាចាហើយនេះគឺថាទស្សនភាពខែប្រាំងព្រោះសាររីងទឹកអស់ច្រើនដែរនៅសល់មកល្មមដែលយើងអាចជិះទូកឆ្លងទៅមកទៅមកនឹងបានទេហើយបើសិនជាខែភាសាវិញប្រហែលជាលិចជ្រៅជាងនឹងអីចឹងណាចានិយាយទៅទស្សនភាពក្នុងនោះពេលយើងបានចូលទៅគឺថាវាមើលទៅឡើងប្លែកអារម្មណ៍ហ្មងណាបងប្អូនចូលទៅឡើងត្រជាក់ហើយមើលទៅលក្ខណៈដូចយើងកំពុងតែនៅណាផ្សេងក្រៅពីដែលកន្លែងយើងនៅណាចាហើយយើងជិះតាមអំផ្លែតទេគឺដល់កន្លែងដែលយើងត្រូវឆ្លងហ្នឹងហើយបងប្អូននេះគឺខាងកដាលភ្នំហ្នឹងគឺអត់គឺលក្ខណៈបែបទលាយចោះអឺលំហអញ្ចឹងណាបងប្អូនចាហើយទៅគេចាក់ស្ដើចាក់អីឡើងតិចតួចអញ្ចឹងទៅហើយអាខាងលើនោះគឺធ្វើកន្លែងកញ្ចុះអង្គុយអីសិតថាធ្វើអំពីឈើទេបងប្អូនឈើលក្ខណៈកូនឈើទូចទូចអីចឹងណាចាពេលទៅហ្នឹងគឺគ្នាគាត់មានតែភ្ញៀវដែលមួយឡានហ្នឹងទេរួចពីហ្នឹងគឺថាស្ងាត់ជ្រាបអត់មានមនុស្សទៅច្រើនអីចឹងណាបងប្អូនព្រោះពេលហ្នឹងទៅតែចប់ចូលឆ្នាំដែរចាហើយនោះខាងនោះគឺថាកន្លែងដែលផ្លូវយើងទុកដើរឆ្លងទៅខាងលិចភ្នំណាបងប្អូនយើងបើចាំជិះទូកក៏បានដែរយើងជិះដើរកាត់ហ្នឹងទៅគឺក៏យើងអាចដើរទៅមកខាងទៀតមកទៅជិះទៅដើរតាមអាតាមផ្លូវដែលលោកសង់ហ៎បងប្អូនចាមកជុំវិញហ្នឹងតែម្ដងហើយនេះគឺថាទស្សនភាពទៅពីលើភ្នំនេះទៅក៏ឃើញថាវាស្អាតដែរបងប្អូនឃើញភ្នំឃើញអីចឹងណាចានេះគឺថាផ្លូវសម្រាប់តែយើងចុះទៅព្រោះអីពេលហ្នឹង យើងអត់ចង់ជិះទូកត្រឡប់ទៅវិញទេអញ្ចឹងហើយគឺដើរតាមភ្នំហ្នឹងហ្មង ទៅតែផ្លូវមានអីពេលចុះទៅនឹងស្រួលទេដោយសារមានវល្លិមានអីសម្រាប់ឲ្យយើងតោងអីចឹងហើយណាមួយអត់សូវចោតផងហើយនេះគឺថាទៅជាមួយប្អូនពីរនាក់នឹងឯងបានតណាតណីគឺថាបានគាត់ពីរនាក់នឹងឯងដប់ទៅតាមរហូតចាហើយនេះទស្សនភាពគឺថាច្បាស់ចេះតែម្ដងបងប្អូនបើសិនជាខែវស្សាពេញហ្មងគឺថាកន្លែងហ្នឹងអត់មានឃើញស្មៅចឹងទេលក្ខណៈថាឃើញទឹកលើស្មៅណាបងប្អូនព្រោះអាស្មៅហ្នឹងគឺស្មៅលិចទឹកចឹងហើយឃើញនៅក្នុងទឹកឃើញលិចចុងមកតិចតិចស្អាតតែម្ដងហើយនេះគឺថាខ្ញុំដើរមកអត់ដឹងថាផ្លែអីទេលក្ខណៈថាមើលទៅវាតំណងណាបើសិនជាអាចញ៉ាំបានប្រហែលជាឆ្ងាញ់ហើយបងប្អូនហើយពួកអីផ្លែវាតម្រង់ដូចផ្លែទៀបប្រាំងតែគាត់ថាវាអត់មានបន្លាមើលទៅតាំងអលូងអលូងហើយមិនដឹងថាផ្លែស្អីទេអត់ស្គាល់អត់ដែលឃើញតែម្ដងបងប្អូនចាមើលទៅឃើញតំណងពេកក៏ថតដាក់ចូលដែរទៅនិយាយទៅវីដេអូខ្ញុំអត់ដែលថាសាច់ការស្អីទេចាគឺថាថតឃើញមិនថតមកដាក់ទៅពីវាពីកាលចឹងណាគ្រាន់ទុកមើលខ្លួនឯងទៅថាខ្លួនឯងបានទៅលេងបានទៅស្គាល់គេឯងដែរអញ្ចឹងណាចាហើយអានេះគឺថាដើរនឹងគឺរកផ្លូវគេអត់ឃើញទេបងប្អូនមិនដឹងដើរកាត់ណាកាត់ណីទេចាលុយព្រៃពេញនឹងតែម្ដងហើយបើដើរអឺឡើងទៅកន្លែងស្ពាននោះគឺវាមិនកើតវាទឹកអញ្ចឹងតតែរកកន្លែងទីទួលស្ងួតសម្រាប់ឆ្លងទៅបានចាខ្ជិលដល់ឲ្យជើងដល់អីហើយទៅក៏បានជួបអាថ្មនឹងមួយឡើងកាត់នឹងហ្មងទៅបងប្អូននេះគឺថាទឹកនៅតិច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 ចឹងណាចាអញ្ចឹងបានអាស្មៅកន្លែងហ្នឹងគឺនៅខៀវវាអត់ក្រហមទេបើអាទួលទួលលើនោះប្រហែលជាវិញរាវារីងទឹកអស់អញ្ចឹងណាអញ្ចឹងបានវាអឺក្រហមហើយអាស្មៅនោះអត់ដឹងថាស្មៅអីទេបងប្អូនព្រោះអីលក្ខណៈថាដើមវាមូលមូលត្រង់ត្រង់រឹងរឹងណាចាបានឃើញគេថតពីលើអឺទឹកទៅគឺថាឃើញស្អាតហ្មងបើខ្យល់អីបក់មកល្វិចល្វិចហ៎ចាហើយនឹងបងប្អូនហើយគេថាទស្សនភាពជុំវិញភ្នំហ្នឹងគឺអត់មានអីទេយើងដើរលើស្ពានហ្នឹងមកជុំទៅគឺថាមើលទេសភាពនឹងឯងបងប្អូនភ្នំហ្នឹងវាមិនមែនធំអីហ្មងទេយើងដើរតាដល់កន្លះម៉ោងទេមកជុំហ្នឹងឯងបងប្អូនចាហើយនេះគឺថាដើរមើលទៅលោកធ្វើស្ពាននេះមកតំណងដែរបងប្អូនដើរមកជុំចឹងទៅចាកន្លែងនោះគឺថាគេមានផ្លូវអឺ2 3ចឹងណាសម្រាប់ចូលឲ្យផ្លាកគេដាក់ផ្លាកអឺបឹងទឹកធំមកចាគេថតរូបសម្រាប់ថតរូបថតអីភ្ញៀវដែលគាត់បានទៅលេងទៅអីចឹងណាចាពួកខ្ញុំទៅនេះលក្ខណៈថាអត់មានមនុស្សអញ្ចឹងទៅស្រួលថតតែម្ដងទេសភាពធ្លាយស្អាតតែម្ដងហើយនិយាយរឿងមួយបងប្អូនអើយនិយាយទៅស្អប់បំផុតគឺថាទៅកន្លែងណាហើយគេចោលសម្រាមនឹងក្នុងទឹកហ្នឹងនិយាយទៅមានទឹកមានស្មៅបន្តែមានបងប្អូនឲ្យគាត់ទៅលេងហ្នឹងគឺថាចោលសម្រាមអត់មានគិតអីសោះហ្មងចាទើភ្នែកតែម្ដងខ្ញុំមិនដឹងថាពួកគាត់គិតអីមិនដឹងថាម៉េចបាទគាត់ចេះតែញ៉ាំអីហើយចោលអញ្ចឹងណានិយាយទៅទ្រលាប់នេះគឺថាទ្រលាប់ចេញមកអត់ល្អតែម្ដងយើងទៅដើរលេងទៅណាទៅណីចង់បានកន្លែងស្អាតហើយកុំសានទៅទស្សនាទេសភាពស្អាតស្អាតដល់ពេលទៅឃើញសម្រាមឃើញអីអញ្ចឹងទៅលក្ខណៈថាវាអត់ល្អអញ្ចឹងណាចឹងហើយសូមចិត្តបងប្អូនដែលគាត់ចូលចិត្តទៅដើរលេងទៅណាទៅណីក៏ដោយក៏មិនគួរណាចោលសម្រាប់ដេសផ្ដាអញ្ចឹងដែរចាបើហូបហើយអីហើយខ្ចប់វិចទៅតាមខ្លួនអញ្ចឹងណាបងប្អូនចាហើយកន្លែងនេះគឺថាអឺគេលោកហើយលោកខ្ញុំនិយាយថាលោកព្រោះថាវីដេអូភាគច្រើនឃើញលោកគាត់ផុសអឺពីការរៀបចំនៅទីធ្លាហ្នឹងអញ្ចឹងណាបងប្អូនចាហើយមានទូងមានអីជីអញ្ចឹងទៅគឺថាខ្ញុំទៅដល់ណាឲ្យតែឃើញទូងហើយណាក៏បានជីបន្តិចដែរចាមិនមែនក្មេងទេចាតែក៏មិនចាស់ដែរអញ្ចឹងឃើញទូងក៏ចង់ជីដែរខ្ញុំជីមុំមុំឯចាចាំមើលតែស្នាដៃពីរនាក់នោះជីជីឡើងចង់គឺចង់នេះហ្មងមិនចង់អង្គើចាឡើងអង្គើអាតូងរៀននឹងទាំងមូលតែម្ដងចាពីអ្នកបងប្អូននេះលេងមកអស់ដៃហ្មងណាបើថាល្មមល្មមរបូតទៅបាត់ហើយណាចាបងប្អូនហើយសបាយផុសគេហ្នឹងខ្យល់បក់មករវិចរវិចតែថនហ្នឹងគឺដើរថ្ងៃក្តៅចេះតែម្ដងបងប្អូននេះខ្យល់បក់មកបើសិនជាមានទឹកអីមើលទៅល្អមើលណាបងប្អូនចាអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះផងដែរបងប្អូនជម្រាបលា bye bye.